នៅពេលមុននេះរដ្ឋមន្ត្រីការបរទេសមហាអំណាចកដៅស្លឹកត្រជាដាក់គ្នាក្នុងកិច្ចប្រជុំនៅទឹកដីកម្ពុជាសវាកម្មប្រេមតវល់មកកាន់នេតិព័រមានជាតិនិងអន្តរជាតិថ្មីៗពី channel youtube ក៏ដូចជា facebook page admin standard បើប្រេមតពេញចិត្តក្នុងការផលិតជាវីដេអូថ្មីៗរបស់ admin standard នោះសូមគំភ្លេចចុច Like ជាវឬក៏ subscribe ម្នាក់មួយផង ដើម្បីតទួលបាននូវព័រមៀនថ្មីៗជាបន្តបន្ទាប់ទៅទៀតនៅក្នុងដាញ់កិច្ចប្រជុំរដ្ឋមន្ត្រីក្រសួងការបរទេសអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធបានបញ្ចប់ការពីរថ្ងៃសុក្របន្ទាប់ពីរដ្ឋមន្ត្រីការបរទេសមកពី38ប្រទេសបានពិភាក្សាទៅលើបញ្ហាក្តៅក្តៅជាច្រើននៅក្នុងតំបន់និងនៅលើពិភពលោក បញ្ហាក្តៅចំនួន5នឹងភាពតានតឹងនៅកាសតៃវ៉ាន់បន្ទាប់ពីដំណើរទស្សនកិច្ចរបស់លោកស្រី Nancy Pelosi <laughs> ប្រធានសភាដំណាងរដ្ឋអាមេរិកបានកាត់ទោសប្រហាជីវិតបាទសំដុសអឺអាមេរិកការកាត់ទោសប្រហាជីវិតបាទលើសកម្មជនបកប្រឆាំងនៅភូមាបញ្ហាសង្គ្រាមនៅអ៊ុយក្រែនបញ្ហាឧបទ្វីបកូរ៉េនិងបញ្ហាសម្បទានភូមិខាងត្បូងគឺជាបញ្ហាក្តៅ ដែលមានការជួបចែកគ្នាច្រើនក្នុងកិច្ចប្រជុំរបស់រដ្ឋមន្ត្រីការបរទេសអាស៊ាននិងរដ្ឋមន្ត្រីការបរទេសនៃប្រទេសជាដៃគូសន្តិនិររបស់អាស៊ានទាំងមូលនេះបាទតាមសម្តីរបស់លោកប្រាក់សុខុនអឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសនិងសហប្រនតេបានការអន្តរជាតិបាននយោបាយក្នុងសភាសន្តិស័កកាសែតកាលពីថ្ងៃសៅរ៍បញ្ហាកដៅទាំង5ខាងលើនេះ បានធ្វើឲ្យមានការចរចាគ្នាតានតាំងនៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធដែលចាប់ផ្ដើមកាលពីថ្ងៃទី3ខែបាដល់ថ្ងៃទី5ខែសីហាឆ្នាំ2022ហើយអ្វីដែលធ្វើឲ្យគេចាប់អារម្មណ៍នោះរដ្ឋមន្ត្រីការបរទេសនៃប្រទេសមហាអំណាចបានយកវេទិកានៃកិច្ចប្រជុំធំធំនៅកម្ពុជាពិសេសកិច្ចប្រជុំកម្ពុជាអាស៊ិបូពា និងវេទិកាតំបន់អាស៊ាន AARAS ដើម្បីតទល់គ្នាលើបញ្ហាកដៅកកកទាំង5ខាងលើនេះលោកវ៉ាងជីរដ្ឋមន្ត្រីការបរទេសចិនបានធ្វើឲ្យការរីកគុណចំពោះដំណើរទស្សនកិច្ចរបស់លោកស្រីណាន់ស៊ីផេឡូស៊ីប្រធានសភាដំណាងអាមេរិកទៅកាន់កោះໄតវ៉ាន់ដែលយល់ឃើញថាការបាជាការរុំលបទៅលើនយោបាយចិនតែមួយលោកក៏ត្រូវ បានគេរាយការណ៍ថាបានដាល់ចេញពីពិធីជប់លៀងអាហារពេលល្ងាចដែលរៀបចំទទួលរដ្ឋមន្ត្រីការបរទេសដែរមកចូលរួមប្រជុំនៅកម្ពុជាលោកវ៉ាងជីក៏បានដែរចេញពីអង្គប្រជុំផងដែរនៅពេលដែររដ្ឋមន្ត្រីការបរទេសជប៉ុនលោកយូជីម៉ាសាហាអាយ៉ាស៊ីត្រូវឡើងនិយាយកាលពីថ្ងៃសប្តាហ៍ចំណែករដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់តូនីភ្លីនខិន បានវិយបោកទៅលើចិនវិញដោយធ្វើការរិះគន់ទៅលើបញ្ហាសមមត់បាចិននិងយោធារបស់ចិននៅជុំវិញកោះតៃវ៉ាន់ចាត់ទុកថាជាការបង្កហេតុលោករដ្ឋមន្ត្រីថែមទាំងនិយាយទៀតថាអាមេរិកមិនស្វាស្វែងឲ្យនឹងមិនបង្កឲ្យមានវិបាតឡើយនេះបើតាមសម្តីរបស់លោកនៅក្នុងសន្និសីទសាព័រមានកាលពីថ្ងៃសុក្រទី5ខែសីហានៅសន្តាគារ Hello Royal ដោយសារតែសម្ពុទ្ធយុធារបស់ចិនមានបាញ់កម្មជ្រួចប៉ាលីស្ទិកលោករដ្ឋមន្ត្រីការបរទេសជប៉ុនអាណូវ៉ិញក៏បានធ្វើការតវ៉ាផងដែរចំពោះសកម្មភាពយុធារបស់ចិនដែលនិយាយថាចិនបានបាញ់កម្មជ្រួចចូលក្នុងតំបន់សេដ្ឋកិច្ចពិសេសបដិមុខរបស់ជប៉ុនហើយអាមេរិកនិងជប៉ុនបានប្រកាសខ្លាំងៗ នៅនឹងការឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែនដែលបានធ្វើឲ្យមានផលប៉ះពាល់នៅលើពិភពលោកទាំងមូលលោកសេហ្គេបាឡាវរ៉េនរដ្ឋមន្ត្រីការបរទេសរុស្ស៊ីត្រូវបានបានត្រូវប៉ះគគ្នាជាមួយនឹងរដ្ឋមន្ត្រីការបរទេសអាមេរិកនិងជប៉ុនដែលយុគុនសង្គ្រាមនៅអ៊ុយក្រែនដែលចាប់ផ្ដើមឡើងដោយរុស្ស៊ីលោករដ្ឋមន្ត្រីបានជាយមពន្យល់អំពីភាពចាំបាច់ដែលរុស្ស៊ីបើកការវាយប្រហារលើអ៊ុយក្រែន ហើយហៅថាវាជាវិបត្តក៏ដូចជាប្រត់តើបានការយោធាតាប៉ុណ្ណោះអញ្ចឹងបងប្អូនទាំងអស់គ្នាបាទគឺយកញ៉កម្ពុជាបាទធ្វើជាវេទិកាឆ្លុះគ្នាពេញនឹងបាទសត្វតាមហាអំណាចចិនបាទជប៉ុនរុស្ស៊ីអាមេរិកបាទឃើញថាដកកបាទដកកអញ្ចឹងបងប្អូនទាំងអស់គ្នាតើឯកតងទៅនឹងព័ត៌មាននេះក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយបាទសូមជម្រាបលា